ចាប់ចាប់ហើយចាប់ហើយចាប់អត់ដល់នេះខាងភ្នំកលេនេះទាំងអស់គ្នាចាប់ហើយនេះសត្វតា fan ដែលតាមអានលើពេកខ្ញុំទាំងអស់អ្នកគ្នា OK អរគុណអរគុណមកនេះមួយទៀតនេះចាប់ហើយចាប់ចាប់ចាប់ គេមកហើយគេមកហើយកូនធីមមកដល់ចាក់ក្បាច់យកតែម្ដង DJ សំបត្តិមួយតោះ ដាក់ទៅដល់ណាទៀតមេធីមកូនធីមមកនៅមុខនេះចាំប្រងព្រាតនេះតោះចេញដំណើរទៅម៉ោង1ថ្ងៃត្រង់នេះក្តៅដឹងណាស់នេះមេធីមឌុបជាមួយនឹងប្អូនរបស់មេធីមដល់ផ្សារស្វាយលើជប់ទិញអីរួចយើងបន្តដំណើរឡើងលើភ្នំគូលែនហើយនេះគឺយើងទិញបានជាមួយរបស់របរខ្លះជិះបន្ទោបដើតេសបដើទៅព្រោះយើងមានកាកគេមានទឹក ទៅដល់លើភ្នំអីពុកម៉ែបងប្អូនអរគ្នាមើល view ទៅក្រោមមើលស្អាតអត់ឆ្នាំនេះខុសប្លែកពីឆ្នាំមុនដោយសារភ្នំគូលែនឆ្នាំនេះគឺថាមានពុកម៉ែបងប្អូនយើងគិតសរុបមកលេងខាងនេះច្រើនខ្លាំងណាស់ណាអ្នកនរគ្នាអ្វីសំខាន់ហ្នឹងគឺឧបសគ្គខាងមុខតែម្ដងបងធំចាប់ប៉ាត់ម្សៅយកប៉ាត់យកទេអូយមុខមេធីមសុទ្ធតែម្សៅហ្មងសំខាន់ស្រីស្អាតប៉ាត់ថ្ពាល់ទៀតអូយញាក់សាច់ត្បងណាចង់ឲ្យថាបានស្រីស្អាតស្ទះមួយអែថ្ពាល់ចឹងគេបើថានៅស្ងៀមមកលងជើមដូចគុណមនត្រូវទឹកអញ្ចឹងយ៉ាខាងមុខនេះប៉កកដាក្បាលអើយស្រឡាញ់ពេញបេះដូងមកមេអូននេះដាក់ប៉កទៀតតើម្សៅកម្រាស់ពីទឹកពីមុខណែមេធីមហ្នឹងហ្មងឥឡូវនេះយើងមកដល់កន្លែងយើងដើរលេងយ៉ាងនេះទាំងអស់គ្នាគឺខ្ញុំមកអូមនោះហ្នឹងឯងហើយអូមនោះនេះដែរគឺខ្ញុំមកជាលើកទី2យ៉ាងនេះអ្នកគ្នានិយាយពីថាផ្លូវរុកអញ្ចឹងណានេះទាំងអស់គ្នាប៉ុន្តែឡានម៉ូតូគឺថាស្ទះខាងក្នុងហ្នឹងហ្មងពេលដែលខ្ញុំចូលគឺមានឡាន3 4កំពុងតែចេញមកក្រៅបដើបដើអ្នកនរគ្នាបាទឥឡូវនេះកូនធីមរបស់ខ្ញុំនឹងជាស្អីទៅស្អីទេអ្នកនរគ្នាអានេះមេធីមមានជាមួយនឹងហនុមានមកកំប៉ុងដែលគេឲ្យពេលដែលជិះចូលផ្លូវមិញហ្នឹងណាហើយមានបួលល្ហុងមានស្លាប់មាន់មានប្រហិតក្លុកអីចឹងទៅអ្នកទាំងអស់គ្នាតោះឥឡូវកូនធីមចាក់ DJ មួយអ្នកទាំងអស់គ្នាប៉ុន្តែអាត្រង់នេះវិញគឺសុំកាត់ភ្លេងចេញហើយព្រោះខ្លាចជាប់ copyright ដាក់ទៅមុខបានហើយ និយាយលេងអ្នកនរគ្នាបាទកូនធីមរបស់ខ្ញុំនិយាយថាបានទូរស័ព្ទមួយនៅប្លុកគេស្អីខ្លះទេអ្នកនរគ្នាវីដេអូនេះមិនមែនខ្ញុំអ្នកថតទេណាគឺកូនធីមខ្ញុំអ្នកថតទាំងអស់ហ្មងហើយខ្ញុំគឺដើរកាន់អារបស់ហូបរបស់ចុកហ្នឹងឯងអ្នកនរគ្នាហើយកូនធីមរបស់ខ្ញុំមិនដឹងจะថតស្អីទៅស្អីខ្លះទេអ្នកនរគ្នាមើលតាមការគួរណាបើមើលមិនយល់អីក៏ chat ទៅសួរកូនធីមខ្ញុំទៅ និយាយលេងអ្នកនរគ្នាហ្នឹងហើយបន្ទាប់ពីយើងលេងមកសបកមករៀងថាម៉ោង3ម៉ោង4នេះយើងក៏បន្តដំណើរចេញពីកន្លែងមួយទៅកាន់កន្លែងមួយទៀតហ្នឹងហើយអានេះមេធីមនាំទ្រាំបាសនៅខាងស្វាយលើណែពុកម៉ែបងប្អូនគ្នាគឺថាឡានច្រើនខ្លាំងមែនទែនហ្មងជិះតាមផ្លូវនេះប៉ាទៀតអូយម្សៅឡងពោះភីងមកម្សៅ brand មីហ៎ម៉ែស្មានតបោកអត់ជ្រះតបោកជ្រះអូយនិយាយពីថាខំភ័យឲ្យតាប្រឡាក់អើយបោកមានជ្រះទេតាមពិតគេថាបោកជ្រះតាមម្សៅនឹងធូរទ្រុងបន្តិចបើយើងក៏លេខមកខាងនេះវិញអ្នកនរគ្នាគឺសុទ្ធសឹងតែ fan របស់ខ្ញុំដែលគាត់តាមដានអ្នកខ្លះតាមដាននៅលើ page អ្នកខ្លះតាមដាននៅលើ account Facebook ផ្ទាល់ខ្លួនរបស់ខ្ញុំជាដើមចឹងទៅហើយក៏សំខាន់តែទៅដល់ពុកម៉ែបងប្អូនមកចំនួនធំដែលគាត់ថាខ្ញុំរឹកអីចឹងតាមការពិតទៅខ្ញុំមិនមែនរឹកទេអ្នកទាំងអស់គ្នាដោយសារតែ page ច្រើនគឺសុទ្ធសឹងតែ fan តាមដាននៅលើ page ថ្មីថ្មីទាំងអស់ចឹងហើយខ្ញុំអត់សូវស្គាល់ពួកគាត់អីចឹងណាហ្នឹងហើយគឺបែបហ្នឹងអ្នកនរគ្នាហ្នឹងហើយហើយកាត់មកដល់ផ្លូវនេះវិញគឺថាខ្ញុំគេផ្ដើមចុះទៅផ្ទះវិញហើយហ្នឹងហើយហើយកន្លែងនេះស្អាតខ្លាំងមែនទែនឃើញអឺអាអូនេះក៏ឈុតថតអីបកដៃហ្នឹងហើយវីដេអូខ្ញុំក៏ចាប់តែប៉ុណ្្នឹងឯងបាទអ្នកនរគ្នាជម្រាបលា bye bye.